នេះគឺ microscope ខ្ញុំវាមានបញ្ហាថ្មវាអស់ថ្មវាតែបន្តិចទៀតវាលាត់ហើយវាលុតផ្លឹបតែម្ដងអាហ្នឹងវាថតច្បាស់ផងដែរ microscope ហ្នឹងគឺថតច្បាស់សម្រាប់ខ្ញុំយកវាមកសម្រាប់មើលគ្រឿងមើលអីហ្នឹងកដុំនិយាយទៅវាថតច្បាស់វាច្បាស់ល្អឥឡូវនេះវាអស់ថ្មផ្លឹបឡើយឥឡូវខ្ញុំចាប់ផ្ដើមវាមានចង់មានបញ្ហាអេក្រង់ទៀតអេក្រង់វាឆ្កោតទៀតនេះប្រងការរបស់ខ្ញុំចង់តខ្សែចេញទៅ LCD ទៅទូរទស្សន៍ធំឬមកទៅទូរទស្សន៍ស្ដើងអីហ្នឹងចង់ចម្លងរូបភាពយករូបភាពចេញទៅទូរទស្សន៍ធំដើម្បីងាយស្រួលមើលជាងហ្នឹងដល់សារហ្នឹងអេក្រង់វាទូពេកតែគោលបំណងហ្នឹងដែលអត់ដឹងបានតម្រាយទេហើយឥឡូវខ្ញុំចាប់ដើមចង់ដឹងថ្មវាឥឡូវខ្ញុំចង់ដឹងថាថ្មវាតែយើងអាចចំនួនថ្មឲ្យបានយ៉ាងឥឡូវចាប់ដើមដោះវាឥឡូវខ្ញុំចាប់ដើមដោះវា microscope ហ្នឹងគឺអាចថតវីដេអូឲ្យបានវាប្រយោជន៍ច្រើនណាស់ដល់ពេលដែលយើងមើលអាកែវបរិយយើងអីអត់ឃើញយើងអាចយកនឹងមើលទៅយើងឃើញលេខឃើញអីវាចឹងច្បាស់លាស់ឃើញសេម៉ាឃើញអីវារត់ទៅនេះទៅនោះឲ្យច្បាស់លាស់ឥឡូវវាអត់ថ្មឥឡូវវាខូចមានថ្មទេមានថ្មហ្នឹងមានថ្មវិញទុកកន្លែងណានេះអូមកនេះដោះចាញ់នេះវាគ្រឿងរបស់វានេះគ្រឿងក្នុងរបស់វាចាំមើលខ្ញុំប្រហែលយកថ្មវាមកវាដោះបានអានេះហើយខ្ញុំមើលតើវាអាកលឹះនេះដោះវាមិនអាកលឹះនេះវាកោះឡើងអាហ្នឹងកោះឡើងកោះយ៉ាកោះឡើងចឹងមកបានដកខ្សែចេញបានបើយើងចំទាញខ្សែចេញមកគឺតែចេញឬក៏ទាញចេះចេញក៏ចេញឲ្យខុសកលឹះហ្នឹងកលឹះវាកោះយ៉ាអាហ្នឹងវាមានខ្សែ data វានេះខ្សែ data វាពីរនេះតើដឹងថាខ្សែ data វាហ្នឹងវាអាចចម្លងរូបភាពចេញបានអត់ចឹងវាទូនាទីវាអាចធ្វើបានយ៉ាងអត់ទេតែគោលបំណងខ្ញុំហ្នឹងខ្ញុំចង់យករូបភាពហ្នឹងចេញមកទទួលខាងក្រៅតែខ្ញុំដឹងថាធ្វើបានឬមិនបានទេអាហ្នឹងជាប់នេះគោលបំណងខ្ញុំទេឥឡូវថ្មវាមានបញ្ហានេះដើម្បីប្រើវាបានតទៀតទីសាសហ្នឹងគឺដូរថ្មថ្មីចាំមើលរកថ្មឲ្យដាក់ចូលបាននេះគ្រឿងក្នុងវាមានការពិត LCD វាមានខ្សែពលឺវានេះខ្សែភ្លើងវានេះវាមានខ្សែពលឺវានិងខ្សែ data វានេះខ្សែ data និងអ៊ីសេនេះខ្ញុំមិនដឹងថាអ៊ីសេស្អីគេដែរចាំមើលខ្ញុំថតលេខវាមើលលេខ8002អូអានេះ25ដែរលេខ 25D 808
nhung đây nóng nhung cái ông thấy